ចាសូមជម្រាបសួរបងប្អូនតេជុនចាតែថ្មីទាំងចាស់ទាំងអស់ជាទីស្រឡាញ់ចាបងស្រីគាត់ជាតេជុនរបស់ខ្ញុំដែលគាត់រស់នៅខាងខេត្តកំពង់ធំនៅខាងសឹងសែនបងស្រីគាត់មានបញ្ហាតបិតសៃឈាមស្លាប់មួយចំនួនខ្លួនគាត់លើសឈាមឥឡូវនេះខ្ញុំដឹងតំណឹងថាគាត់បានធូរស្បើយច្រើនដែរហើយហើយគាត់ប្រើផលិតផលអីខ្លះធ្វើគាត់ធូរស្បើយចឹងចាំមើលបងប្អូនស្ដាប់ចាខ្ញុំនិយាយមួយគាត់ការពិតដំបូងថាចង់ចុះទៅផ្ទាល់តែរសាខ្ញុំចុះទៅបានមកមានយកពេកចឹងមានតែតេតាមវីដេអូខលចាមានតែឥឡូវស្រួលតែបងចាឥឡូវជួបគាត់ហ្មងចារៀងញ័រតិចកាន់ទូរស័ព្ទខ្លួនឯងផងនិយាយផងយកសួរបងចាចាសុខសប្បាយបងណោះចាឥឡូវបងរៀបរាប់ពីអាការៈបងដែលបងមុននឹងបានប្រើផលិតផលខាងខ្ញុំហ៎បងបងមានអាការៈមិនបងឈឺរយៈពេលប៉ុន្មានឆ្នាំហើយហើយធ្លាប់ព្យាបាលដែរអត់អីចឹងហ៎បងហើយទៅខ្ញុំឈឺរយៈពេល2ឆ្នាំហើយសុខព្យាបាលទៅចាក់ឆ្នាំនៅខាងខេត្តសៃនោះហ្នឹងចាតបនិយាយទៅមុនដំបូងព្យាបាលនៅពេទ្យពេទ្យទៅចាក់តែរឿងគាត់ធូរបន្តិចតែចឹងគេទៅដំណាក់កម្មណាកាចឹងចាទៅពេលមិនទៅគេផ្សព្វផ្សាយរឿងគេទៅខ្ញុំទៅដើរលេងនៅណាទេគេទៅតកាគេប្រាប់ណែនាំប្រាប់ខ្ញុំថាខ្ញុំប្រើ spirulina ណាចាមានគេណែនាំបាននេះក៏ប្រាប់តែពេលខ្ញុំទៅផ្លេចទៅទៅពេលខ្ញុំមើលនឹងវិញមកឆៃវិញមកយូរទៅបានខ្ញុំឃើញនេះគាត់ហ្នឹងឯងបងគាត់ហ្នឹងចាខ្ញុំក៏ឆាតគូសួរទៅចាចឹងបងចិត្តពេញប្រើអូនបងកាយតែមកមួយឈុតចឹងណាវា1500 គ្រាប់ខ្ញុំព្រោះទៅចាយពេលខ្ញុំព្រោះទៅវារៀងប៉ុនខ្ញុំមានថាខ្ញុំមានកម្លាំងដើរចឹងណាពីមុនខ្ញុំអត់មានកម្លាំងដើរតែដើរបានអត់ផ្ងាក្រោយដើរអត់អត់បានហើយម៉ែដើរចិត្តតែរកផ្ងាក្រោយមុននឹងប្រើបងណាគេថាមានលំនឹងក្នុងខ្លួនណាអូអត់មានកម្លាំងទេទៅចាមានកម្លាំងពេលដើរជាតែផ្ងាក្រោយមិនសូវហ៊ានដើរចាពេលខ្ញុំហុកមុនដំបូងរៀងធ្វើຕົកតែពេលបានខែជាកន្លះខែបានខ្ញុំឈប់អីវិញឈប់លេងធ្វើຕົកណាកន្លះខែលេងធ្វើຕົកចាលេងធ្វើຕົកហើយខ្ញុំក៏តេសួរក្រុមហ្នឹងដែរព្រោះនៅឃើញតាមឆ្នាំបើវាហុកទៅវាត្រូវអញ្ចឹងវាមានធ្វើຕົកហើយវាត្រូវហ្នឹងអញ្ចឹងចាចាចាតែពេលអញ្ចឹងទៅខ្ញុំចេះតែប្រើទៅពេលរៀងស្រួលឡើងតាមតណៃហ្នឹងអត់មានបាច់បាក់នេះទេវាទៅធីងធូរមុនទេវាធីងធូរមកចាអញ្ចឹងម៉ែឯងប្រើបានមកឈុត1500គ្រាប់ហ្នឹងបងដើរបានដែលថាលេងចង់ផ្ងាក្រោយបងណាចាលេងហើយឥឡូវហ្នឹងពេលដើរទៅវាមានលំនឹងទុកខ្លួននឹងអញ្ចឹងណាចាធីងធូរមុនមិនធីងធងធីងធងខ្ញុំបាទធីងធងឥឡូវលេងហើយហើយចុះបងស្រីបើគិតទៅមកឈុតហ្នឹងម៉ែប្រើប្រហែលខែម៉ែញ៉ាំថ្ងៃប្រហែលគ្រាប់មុនដំបូងខ្ញុំប្រើមួយថ្ងៃមើលខ្ញុំលេខ3ពេលមួយថ្ងៃ7គ្រាប់ម្ដង7គ្រាប់ម្ដង7គ្រាប់ដំបងហ៎ចា7គ្រាប់ទៅមួយថ្ងៃមួយដងបង3ដងមួយថ្ងៃ3ដងហ៎ចា3ដងលេខ3ដងអញ្ចឹងមួយថ្ងៃ21គ្រាប់ចាហើយបានអស់មួយឈុតហ្នឹងបងអាចដើរបានដែលមានលំនឹងចាចានិយាយទៅវាបានយើងទៅលំនឹងយើងស្រួលតែយើងទៅលំនឹងយើងស្រួលទៅស្រួលដើរហើយចាចាខ្ញុំមិនហ៊ានដើរទេព្រោះអីគេចិត្តតែផ្ងាក្រោយអត់សូវហ៊ានដើរចិត្តតែផ្ងាក្រោយតែលើដើរខ្លួនឯងបានណាឃើញផ្ញើវីដេអូខ្ញុំថ្ងៃមុនបាយឈឺប៉ុន្មានឆ្នាំបងខ្ញុំឈឺ2ឆ្នាំវិញឈឺខែ5ថ្ងៃ7ហើយខែ5វិញណា2ឆ្នាំ2ឆ្នាំបាយចូលងាប់មួយជាងខ្លួនហ្នឹងមែននេះចាមែនតំតបៀរដាច់សរសៃឈាមហ្មងមកណោះខ្ញុំស្កេនលើថាគេថាទៀតសរសៃឈាមតបៀរទេហ៎បៀតសរសៃឈាមចា2ឆ្នាំក៏ទៅប្រើតស្ពីរូណាចានេះបងប្អូននេះគាត់ប្រើតស្ពីរូណានេះចាខ្ញុំលើគាត់ប្រាប់ខ្ញុំមានការភ្ញាក់ផ្អើលមែនតែនចាព្រោះអីអតិជនញ៉ាំប្រាប់តប្រើសុទ្ធបរានណាបងហើយបានផលអត់លឿនដូចបងផងបងប្រើតាសារាយសមុទ្រស្ប្រូណាបងឈឺរយៈពេល2ឆ្នាំតបិតសរសៃឈាមតបិតសរសៃឈាមខួរក្បាលបងអាច
អឺគាត់ដើរមិនបានបានគេថាដើរអត់ដើរទៅចិត្តទៅរដួលផ្ងាក្រោយដល់ប្រើអស់តែ1500គ្រាប់ប្រហែលជាប្រហែល2ខែយ៉ាងច្រើន1500គ្រាប់ពួកគាត់ញ៉ាំមួយថ្ងៃ21គ្រាប់តិចតែហើយក៏គាត់ឥឡូវដើរបានដោយអត់ចាំបាច់បារម្ភផ្លាច់ផ្ងាក្រោយអត់មានប្រើប្រើឈើច្រត់អីណាបងណោះតែបងនិយាយច្បាស់ចឹងធម្មតាបាក់មកពីមុនតំបងពេលគាត់ថាខ្ញុំនៅគាត់ថាខ្ញុំហ្នឹងពីកាលពីមុនតំបងខ្ញុំវិចមកពីឯដែរណាវិចមកវិចដែរយកច្បាស់ទេកាលប្របងចាហើយឡើងនិយាយច្បាស់បងស្រីមានបញ្ហាស្ពឹកដៃណាបងបងប្រាប់តិចមកខាងឆ្វេងស្ពឹកខាងហ្នឹងណាចាអញ្ចឹងតសៃបងទ្វៀតខាងស្ដាំវាប្រជ្រះគ្នាចាចាប្រជ្រះប្រជ្រះស្ពឹកខាងឆ្វេងបៀតខាងស្ដាំស្ពឹកខាងស្ដាំបៀតខាងឆ្វេងដៃបងធអតលាក់បានតែអីបងត្រង់តែឬក៏យួរទិលាក់ស្លាតពេលតែត្មងវាត្រង់វារៀងយួរតែបើយើងកាច់រៀងអញ្ចឹងដល់ពេលយើងមានតែយួរដល់ពេលតម្លាក់នេះយួរត្មងវាត្រង់ទៅវិញអូចាចាពេលវាមិនចាក់ទៅទៀតទេចាបងប្រើត្បូងធ្វើតុកអ្ហ៎ធ្វើតុកដែរអ្ហ៎ធ្វើតុកដែររៀងឈឺឈឺក្នុងខ្លួនចាឈឺក្នុងខ្លួនហ្នឹងហើយធ្វើតុកឥឡូវបងស្រីអឺអាចដើរតិចបានទេបងចាឲ្យក្មួយគាត់ជួយកាន់កាមេរ៉ាឲ្យបងស្រីគាត់2ឆ្នាំហើយគាត់លើសឈាមតបៀតសាយឈាមគាត់នៅកំពង់ធំដំបងឡើយថាចង់ចុះទៅផ្ទះគាត់ផ្ទាល់ប៉ិនដសាអូយរវល់ឡើយខ្ញុំទៅខ្លួនឯងអត់បានបងចាំទៅគេមើលទៅឥឡូវក៏ជួបគាត់ចាតាមវីដេអូខលតែមកទៅចំណាញ់តែតាបងប្អូនមានអីឥឡូវទៅនៅបច្ចេកវិទ្យាទៅនៅចឹងក៏វាចំណេញពេលវេលាចំណេញសហួយដែរនេះគាត់កំពុងតដើរចាគាត់ដើរកាលមុនគាត់អត់ដើរកើតទេគាត់រហូតតែផ្ងាក្រោយគាត់ដូចខ្សោយប្រើសារាយសមុទ្រអស់តែ1500គ្រាប់គាត់ញ៉ាំមួយថ្ងៃ3ពេល1ពេល7គ្រាប់ហើយគាត់ដើរបានណាហើយបញ្ជាក់ថាគាត់អត់មានប្រើអីសោះនិយាយទៅខ្ញុំអត់ដឹងទេថាគាត់ជាតេជនខ្ញុំគាត់ទិញលើកទី1បែរគាត់ទិញសាខាខ្ញុំដល់ពេលគាត់ទិញលើកទី2គាត់ទិញខាងខ្ញុំបានសួរនាំទៅគាត់ដឹងហើយអត់បានប្រើសតបរានទេហើយខ្ញុំក៏បានផ្ញើសតបរានជូនទៅគាត់ប្រើបន្ថែមទៀតឲ្យគាត់កាន់តែឆាប់មាំតមនេះគាត់ប្រើតែ spirulina ហ្នឹងបងប្អូនណាប្រើតែសារាយសមុទ្រ spirulina ផងអត់មានប្រើអីបូកជាមួយសតបរានទេភៀវខ្ញុំដែលបញ្ហាបៀតតសាយឈាមស្លាប់មួយចំហៀងខ្លួនណាខ្ញុំឲ្យប្រើឈុតឈុតមានសតបរានមានថ្នាំខ្មែរហ្នឹងណាសតបរានថ្នាំខ្មែរមានអាហារប៉ុនតែអស្ចារ្យត្រង់គាត់ប្រើតែ spirulina មួយមុខគាត់អាចដើរបានដោយមើលទៅកម្លាំងមាំហ្មងណាគឺក្នុងខ្លួនគាត់គឺថាមើលទៅគឺផលចាបងស្រីកម្លាំងបងមានពេញលេងធម្មតាបងណាហត់ឬអូខេបានហើយបងអង្គុយចុះបងកុំឲ្យហត់ហ្នឹងហើយបានហើយបងអង្គុយចុះហិងហត់តិចបងស្រីកំឡាំងបងឥឡូវធម្មតាបងណោះសេបាអូខ្សោយសេបាលឺបងនៅលឺតែណាមិនយកវាសេបទេដឹងតែអាណាយាយថាកំឡាំងបងគឺមុំតមធម្មតាបងណោះចាតែវាផ្អែមបាយជំនួនច្រើនច្រើនតែបងប្រើរយៈពេលខ្លីហើយបងឯងឈឺ2ឆ្នាំហើយតែដេតសាបងទី1ច្បៀតតែបងអត់តន់ដាច់ច្បៀតធម្មតាច្បៀតតែសៃឈាមណាចាអញ្ចឹងគ្រាន់តែច្បៀតតែសៃឈាមចាច្បៀតចាគ្រាន់តែច្បៀតតែសៃឈាមអញ្ចឹងផលលទ្ធផលហ្នឹងគឺលឿនហើយល្អហួសពីការរំពឹងទុកចាអញ្ចឹងខ្ញុំបានផ្ញើសុតបរានឲ្យបងបន្ថែមទៀតបងស្អាតទទួលបានបងយកទៅប្រើទៅបងនឹងឆាប់មុំចាកាន់តលឿននឹងការព្យាបាលបង
អីអីអាឈុតក្រោយនេះបងឯងប្រើមួយថ្ងៃហ្មងហ្មងគ្រប់ហ្មងតើម្ដង5-3 ថ្ងៃដែរចាអត់អីទេបងជាបន្តលើកក្រោយខ្ញុំថែមឲ្យបងចាខ្ញុំជួយលើកទឹកចិត្តសម្រាប់អ្នកមានបញ្ហាជំងឺនេះខ្ញុំជួយច្រើនណាចាឥឡូវដូចនេះខ្ញុំថែមឲ្យបងផ្ញើទៅឲ្យព្រឹកមិញហ្នឹងបងណាស្អាយបងអាចទៅបើកនៅក្រុមហ៊ុនដឹកជញ្ជូនបាទនេះខាងឡានក្រុងចាចឹងអត់មានអីទេមានតែអរគុណបងច្រើនជូនពរឲ្យបងមានសុខភាពល្អចាបងព្យាយាមប្រើបន្តទៀតបងនឹងអាចវិលមកសុខភាពដើមវិញ 100% ពួកបងអត់ដាច់សរសៃឈាមទេណាចាចឹងបងប្អូនដែលគាត់មានជំងឺលើឈាមលើអត់ទាន់ចូលដល់ស្បៀតសរសៃឈាមដូចគាត់ទេតំតាលើសអាសារួយកញ្ចឹងកអាសារកោខ្យល់វិលមកអីហ្នឹងណាកុំបដែតបដោយទុករកឲ្យហើយទៅចាស្ពីរូលីណានេះប្រើមិនខុសទេបងប្អូនចង់ប្រើថ្នាំខ្មែរក៏មានដែរផ្នែកលើសឈាមកុំទុកឲ្យដល់ស្បៀតសរសៃឈាមធ្ងន់ធ្ងររហូតដល់ដាច់សរសៃឈាមស្លាប់មកឈាមខ្លួនធ្ងន់ធ្ងរពិបាកមើលណាស់អញ្ចឹងតន់វានៅតិចតិចហើយនឹងអ្នកដែរមិនតន់ឈឺប្រើឲ្យហើយទៅចាហើយបងប្អូនដែលមានបញ្ហាទៅហើយចាកុំតន់អស់សង្ឃឹមសាកល្បងបើសិនជាមិនតន់ដាច់សរសៃឈាមទេសង្ឃឹមច្រើនហើយលឺរីបងស្រីអញ្ចឹងតែបើដាច់សរសៃឈាមគូក្បាលទៅហើយក៏ខ្ញុំមិនអោយអស់សង្ឃឹមណាគ្រាន់តែរយៈពេលបើសិនជាយូរពេកវាប្រើពេលយូរដែរបើថ្មីថ្មីក៏ព្យាបាលបានលឿនដែរខ្ញុំធ្លាប់ព្យាបាលអ្នកស្លាប់មកជំនាញខ្លួនដែលដេកនៅកន្ទេលហើយគាត់ឈឺថ្មីថ្មីគាត់ដើររួចមកវិញជោគជ័យច្រើនណាអញ្ចឹងបងប្អូនដែលឃើញវីដេអូនេះចាមានម្ដាយឪពុកសាច់ញាតិឬក៏ខ្លួនឯងផ្ទាល់ដែលមានជំងឺនេះចាតាក់តងមកលេខក្រុមហ៊ុនដែលមាននៅលើវីដេអូឬក៏ឆាតចូលเพจចាអញ្ចឹងអរគុណបងស្រីឈើនជូនពរបងសុខភាពល្អបងណាចាជួបគ្នាឱកាសក្រោយទៀតជំរាបលាបងចាអញ្ចឹងនេះខ្ញុំសូមបញ្ជាក់បងប្អូនណាសារាយសមុទ្រស្ពីរូណាខាងខ្ញុំនេះមានការទទួលស្គាល់ពីខាងក្រសួងសុខាភិបាលនេះគឺជាលេខបញ្ជីការដែលចេញពីខាងក្រសួងសុខាភិបាលគឺយើងរត់ថ្មីរហូតបញ្ជាក់ថាបញ្ជីការនេះគឺសពលភាពប្រើបាន3ឆ្នាំក្នុងការរត់ម្ដងមុននឹងក្រសួងចេញបញ្ជីការអស់គឺមានឯកសារមកចាត់ណាបងប្អូនតាមចេញជាបញ្ជីការសត្វនេះគឺជាបញ្ជីការអសត្វបំពន់សុខភាពណាចាអញ្ចឹងបងប្អូនដែលឆ្ងល់ចាដែលគាត់ឆ្ងល់ហើយគាត់សួរបើសិនជាគាត់ឃើញវីដេអូនេះសង្ឃឹមថាគាត់លែងឆ្ងល់សារាយស្មតស្ពីរូណារបស់ខ្ញុំនេះធម្មជាតិសុទ្ធសាធ 100% ដូចបងប្អូនឃើញមែនចឹងអ្នកជំងឺចាឈឺរហូតដល់ជំងឺត្បៀតសរសៃឈាមស្លាប់មកជាហៀងខ្លួនគាត់ប្រើបានជោគជ័យពីមុនងើបដើរអត់បានទេចេះតែចង់ផ្ងាក្រោយគាត់អត់មានកម្លាំងគាត់ខ្សោយគាត់ប្រើអស់តែ1500គ្រាប់រយៈពេលថា2ខែគាត់ហូបមកថ្ងៃ3ពេលមកពេល7គ្រាប់ធ្វើទុកដែរណាមិនអត់ធ្វើទុកទេប្រអស់1500គ្រាប់ហ្នឹងគាត់ដើរបានឡើងធូរបងប្អូនឃើញក្នុងវីដេអូមិញនេះគាត់ដើរដែរមិនបាត់ប្រឹងដោយសារគាត់មានកម្លាំងគ្រប់គ្រាន់ប្រូតេអ៊ីនវីតាមីនសារធាតុចិញ្ចឹមផ្សេងៗគឺទៅចាគឺទៅជួសជុលទៅប្រគ្រប់កោសិការាងកាយរបស់គាត់អញ្ចឹងស្ពីរូណានេះគឺព្យាបាលព្យាបាលប្រព័ន្ធធាតុសាំព្យាបាលឬគល់ដែលធ្វើឲ្យឈឺមិនអត់ព្យាបាលទេមិនក៏បំពន់ធម្មតាទេព្យាបាលជំងឺបងប្អូនប្រើមកពេល5គ្រាប់ថ្ងៃ2ពេលបានហើយបើសិនជាដឹងតែខ្លួនឯងខ្សោយមិនមែនអតិថិជនគឺត្រូវតែប្រើ20-30គ្រាប់ទេខ្ញុំចង់បញ្ជាក់ថាអាចប្រើរហូតដល់40គ្រាប់នោះវាអត់មានផលប៉ះពាល់វាអត់សម្លាប់ជីវិតមនុស្សទេសារាយសមុទ្រខ្ញុំចង់បញ្ជាក់ចឹងតែមិនតតប្រើ30-40គ្រាប់បានបងប្អូនអាចជាពីជំងឺបានក៏មានការយល់ច្រឡំបងប្អូនប្រើតែ5ព្រឹក5ល្ងាចនេះគឺព្យាបាលជំងឺជោគជ័យយកទៅណាមិនអស់តែបើបងប្អូនចង់ប្រើរហូតដល់20-30គ្រាប់បានអត់បញ្ហាតែបានសម្រាប់តែសុខភាពមាំទាំបើខ្សោយខ្សោយទេកុំចង់ប្រើច្រើនប្រយ័ត្នប្រតិកម្មអ្នកខ្លះប្រើតែ5គ្រាប់ដូចបងស្រីមិញអញ្ចឹងគាត់ប្រើមកពេល7គ្រាប់ថ្ងៃ3ពេលគាត់ចង់បានលទ្ធផលលឿនគាត់ធ្វើទុកឡើងកន្លះខែអញ្ចឹងអ្នកខ្លះគាត់ឆោតអញ្ចឹងអ្នកខ្លះគាត់ថាធ្វើទុកអត់ប្រើច្រើនអត់ធ្វើទុកអត់ប្រកាយអត់ជាអញ្ចឹងណាអញ្ចឹងបងប្អូនស្ដាប់ចាខ្ញុំនិយាយជាមួយបងស្រីមិញផ្ទាល់ហើយ
ចាគាត់នៅកំពង់ធំហើយគាត់ជំងឺគាត់ស្លាប់មកជាខ្លួនប្រើមកពេល5គ្រាប់មួយថ្ងៃពីរពេលបានហើយតែចង់ប្រើ20 30គ្រាប់40គ្រាប់ដូចខ្ញុំក៏អត់បញ្ហាដែរតែតើតែសុខភាពមមឲ្យច្បាស់ណាថាសុខភាពបងប្អូនមមតែខ្សោយតែមានជំងឺហើយគឺដាក់ច្រើនអត់បានទេធ្វើទុកអ្នកដែលប្រើច្រើនហ្នឹងច្រើនតែគាត់ឈឺជំងឺស្រាលស្រាលឬក៏គាត់ឈឺអីគាត់ចង់ប្រើថែទាំសុខភាពសម្រាប់ខ្ញុំណាកុំថាឡើយ40គ្រាប់ខ្ញុំញ៉ាំ100គ្រាប់ spirulina ក៏អត់មានធ្វើទុកអីខ្ញុំបានខ្ញុំអត់មានឈឺអីទេខ្ញុំប្រើរាប់ឆ្នាំមកហើយអញ្ចឹងបងប្អូនសារាយនេះបញ្ជាក់មិនមែនត្រូវទៅជំងឺមួយមុខមិញទេត្រូវទូទៅគ្រប់មុខកាពះប្រវេនរោគស្ត្រីធ្លាក់សដុំសាច់ដុំគីសលើសឈាមទឹកនោមផ្អែមម្សាកោខ្យល់រហូតជើងកឆាប់ផត់ខ្វះគ្រាប់ឈាមក្រហមក្មេងប្រើបានស្ត្រីមានផ្ទៃពោះអំបៅដោះកូននេះប្រើល្អណាស់មិនឈឺប្រើដើម្បីការពីទុកស្កាត់មុនល្អណាស់ឈឺប្រើព្យាបាលអត់អត់បងប្អូនបញ្ហាទូទៅទាំងអស់ចង់ឲ្យសាច់ស្អាតសាច់ចាំងាយចាស់ក្មេងជើងវ័យសម្រាប់ស្ត្រីដែលគាត់សរសៃខ្ចីអំបៅដោះកូនមិនបើក៏ដោយណាមិនឲ្យកូនបើក៏ដោយប្រើល្អណាស់បើកូនបើដោះសបោទឹកដោះមិនចេះតោះសាច់ស្អាតសាច់ចាមសបោឆាប់សះមរោគភាពដើមវិញបងប្រុសដែលឆ្លងប្រពន្ធណាបងបងដែលឆ្លងប្រពន្ធឆ្លងកូនទិញសរសៃឲ្យប្រពន្ធប្រើពោះធំក៏ប្រើបានណាចាពោះធំក៏ប្រើបានអ្នកដែលបញ្ហាអត់កូនក្តៅក្តៅឈាមគាត់ក្តៅក្តៅសបោនេះធ្លាក់សនេះរដូវមិនទៀងចុកពោះពេលមករដូវនេះប្រើសរសៃទៅតិចសាច់តិចឈាមគាត់មានកូនចាមិនទៀងទេសារាយនេះគឺប្រកែណាបងប្អូនណាគឺប្រកែចានិយាយពីប្រយោជន៍វិញគឺ100គុណណាបងប្អូនណាចាតម្លៃគឺបងប្អូនអាចចាតាមលទ្ធភាពមួយកំប៉ុងនេះ500គ្រាប់មួយកំប៉ុងមាន600គ្រាប់ខ្ញុំលក់ជូនតម្លៃ20ដុល្លារ500គ្រាប់20ដុល្លារបងប្អូនញ៉ាំបានក្នុងមួយកំប៉ុងហ្នឹងបើសិនជាញ៉ាំមួយថ្ងៃតែ10គ្រាប់បងប្អូនអាចញ៉ាំបាន2ខែទៅ2ខែបងប្អូនយក2កំប៉ុងអស់40ដុល្លារថែមជូន1ណាមួយកំប៉ុង500គ្រាប់អញ្ចឹង40ដុល្លារបាន1500គ្រាប់បងប្អូនទិញ3000គ្រាប់ញ៉ាំបានកន្លះឆ្នាំយ៉ាងតិចតម្លៃ75ដុល្លារបងប្អូនទិញ6000គ្រាប់ញ៉ាំបាន1ឆ្នាំយ៉ាងតិចតម្លៃ140ដុល្លារសូមបញ្ជាក់ថា3000គ្រាប់បើគិតជាគីឡូវិញ71គីឡូណាតម្លៃ75ដុល្លារទេញ៉ាំបានតិចបំផុតកន្លះឆ្នាំ6000គ្រាប់បើឲ្យគិតជាគីឡូវិញ1គីឡូកន្លះនោះបើយើងគិតជាគីឡូណា1គីឡូកន្លះ140ដុល្លារទេញ៉ាំបានតិចបំផុត1ឆ្នាំអូខេណាចាបងប្អូនចង់សាកសួរបន្ថែមទៀតឆាតចូល inbox មកចាអរគុណជម្រាបលា